ក្នុងនាមរដ្ឋបាលខេត្តនិងក្នុងនាមរដ្ឋបាលក្រុងនៃទីក្រុងស្លាតអាស៊ានស្មាតស៊ីធីណេតវើកសូមចូលរួមគាំទ្រនិងអបអរសាទរចំពោះទីក្រុងសេជុងនៃសាធារណរដ្ឋកូរ៉េដែលនឹងរៀបចំព្រឹត្តិការណ៍វេទិកាទីក្រុងវៃឆ្លាតអន្តរជាតិសេជុងសេជុង International Smart City Forum នៅថ្ងៃទី 22 ដល់ថ្ងៃទី 26 ខែមេសាឆ្នាំ 2026ខាងមុខនេះគ្រឹះក្នុងឱកាសនេះខ្ញុំបាទសូមជម្រាបជូនថាក្រុមបាត់ដំបងនៃខេត្តបាត់ដំបងបានចាប់ចំណ